ខ្ញុំឈ្មោះឈិនានីខ្ញុំរស់នៅភូមិក្រាំងវែងឃុំជើងដៃស្រុកកំពង់តបែកខេត្តព្រៃវែងភូមិរបស់ខ្ញុំគឺជាភូមិជនបទប៉ុន្តែវាមិនមែនជាភូមិដីស្រែនោះទេខ្ញុំនិងមិត្តភ័ក្តិរបស់ខ្ញុំយល់ច្បាស់ពីផលប្រយោជន៍នៃការអានសៀវភៅហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលឡានបណ្ណាល័យរបស់អង្គការសីប៉ាចូលមកភូមិខ្ញុំជាញឹកញាប់ហើយក្មេងៗនៅភូមិនេះអាចទទួលបានឱកាសនៃការអានសៀវភៅជាប្រចាំនៅខាងមុខទៀតមានភូមិអង្ក្រងនិងភូមិតាមាសដែលជាភូមិដាច់ស្រយាលតែពិបាកនឹងចូលទៅដល់នៅភូមិហ្នឹងក៏មានក្មេងៗច្រើនដែរប៉ុន្តែឡានរបស់អង្គការសីប៉ាមិនអាចចូលទៅដល់បានដូច្នេះហើយពួកខ្ញុំបានស្ម័គ្រចិត្តស្ពាយសិភៅដែលអង្គការសីប៉ាផ្ដល់ឲ្យទៅកាន់ភូមិទាំងពីរជារៀងរាល់សប្ដាហ៍ដើម្បីឲ្យក្មេងៗនៅទីនោះបានអានសិភៅដូចពួកខ្ញុំដែរខ្ញុំសង្ឃឹមថាការងារស្ម័គ្រចិត្តរបស់ខ្ញុំនឹងអាចជួយក្មេងៗនៅតំបន់ជនបទទាំងនេះនឹងមានឱកាសទទួលបានចំណេះដឹងកាន់ទូលំទូលាយតាមរយៈការអាននិងជាពិសេសអាចឲ្យពួកគេយល់ពីតម្លៃនៃការអប់រំនិងមិនបោះបង់ការសិក្សា